អូខេសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំចេញវីដេអូមួយទៀតហើយតែថ្ងៃនេះខ្ញុំមករីខອດសម្លេងដែលសារតែវីដេអូមុនតាក់ទងជាមួយនឹងការគូប្លង់ដំបូងហ្នឹងខ្ញុំរីខອດដែរក៏ប៉ុន្តែវាអត់ជាប់ហ្នឹងហើយខ្ញុំសុំទោសបងប្អូនទាំងអស់គ្នាក៏ប៉ុន្តែខ្ញុំបានធ្វើវីដេអូនោះខ្ញុំបានរីខមមិនទៅលើប្លង់ហ្នឹងដែរអូខេខ្ញុំសង្ឃឹមបងប្អូននឹងយល់ពីវីដេអូមុនថ្ងៃនេះខ្ញុំចង់បង្ហាញវីដេអូតាក់ទងជាមួយនឹងខ្លងក្រវ៉ាត់ធ្នឹមជន់ដបោអញ្ចឹងខ្ញុំយកខ្លងនឹងមកធ្វើតើណែតើខ្ញុំគូវាជាខ្លងក្រវ៉ាត់ធ្នឹមជន់ដបោទី1យើងមានគីតឡាញហើយយើងមានខ្លងជន់ដបោឯងអញ្ចឹងយើងមិនចាំបាច់គូសាមីម្ដងទៀតទេតើយើងគូធ្វើបែបម៉េចដើម្បីងាយស្រួលគូឲ្យបានលឿនអូខេកុំឲ្យរងចាំយូរយើងចាប់បានទស្សនៈរបស់គ្នាទៅលើការគូប្លង់ធ្នឹមក្រវ៉ាត់ជាន់ដំបូងអូខេអញ្ចឹងខ្ញុំរីខមមិនឲ្យបងប្អូនប្រើខមមិនមួយគឺខមមិន line ISO អញ្ចឹង ISO អញ្ចឹងខមមិន line ISO inter បន្តមកទៀតយើងចង់ select ទៅលើ line មួយណាដែលយើងចង់យកមកប្រើអញ្ចឹងខ្ញុំselect ទៅលើ line របស់ជាន់ដំបូងអញ្ចឹងខ្ញុំ click ពី1បន្តមកទៀតខ្ញុំ click ពី line មួយទៀតដើម្បីអីអញ្ចឹងខ្ញុំយកតាពីរនឹងយកមកធ្វើឯងដោយសារខ្ញុំងាយស្រួលក្នុង copy វាបើអញ្ចឹងឯងបើខ្ញុំ copy តាមផ្ទៀងខ្ញុំប្រវត្តិលុបវារញ៉េរញ៉ៃអញ្ចឹងខ្ញុំ enter អញ្ចឹងវាបានតចំណុចប៉ុណ្្នឹងមកឯងអញ្ចឹងខ្ញុំងាយស្រួលក្នុង copy វាពេលយើង copy វាយើង select វាទាំងអស់ទៅហើយយើងបាយពីតា SEO enter ហើយយើងចាប់ object កន្លែងណាចាប់ទៅមិនសំខាន់ទេហើយយើងអស់វាយើងចុច key 8មកដើម្បីគេឲ្យវារត់ត្រង់អញ្ចឹងយើង copy មកខាងស្ដាំអូខេអញ្ចឹងយើងបានទម្រង់ copy នឹងមួយឯងអញ្ចឹងយើងអាចគូប្លង់ក្នុងក្រវ៉ាត់បានឯងអូខេខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នាយល់វីដេអូមួយហ្នឹងអូខេបន្តមកទៀតយើងចង់សូតម្រងដើមរបស់ប្លង់នៅខាងនេះវិញយើងគូសូយ៉ាងរបៀបមិនអញ្ចឹងខ្ញុំឲ្យបងប្អូនប្រើខមមិនថាឡាលេអនអញ្ចឹងយើងខមមិនពីតាលេអនយើងគ្រាន់តែ enter ទៅគឺវាមកវិញហ្នឹងអញ្ចឹងអានេះយើងបាន copy វាមកងាយស្រួលហ្នឹងយើងចាំបាច់ copy អាហ្នឹងមកហើយឲ្យតែលុបវាអញ្ចឹងវាសាំញ៉ាំខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងយល់ពីវីដេអូមួយហ្នឹងអូខេបន្តមកទៀតតើយើងគូធ្វើទៀតយើងគូប្លង់ក្នុងក្រវ៉ាត់ជាន់ដំបូងនេះអញ្ចឹងយើងគូប្លង់ក្នុងក្រវ៉ាត់តើយើងគូពីអីអូខេឥឡូវយើងចាប់ផ្ដើមគូប្លង់ក្នុងក្រវ៉ាត់ទាំងអស់គ្នាអូខេខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងយល់អំពីវីដេអូមួយហ្នឹងហើយកុំឲ្យយល់ភ័ន្តច្រឡំទៀតពីវីដេអូមួយហ្នឹងអូខេឥឡូវយើងចាប់ផ្ដើមបងប្អូនគ្នាកុំឲ្យរងចាំយូរយើងគូប្លង់ក្នុងក្រវ៉ាត់ទី1ក្នុងក្រវ៉ាត់យើងគឺវាមានគេរបៀបថាវាមានដូចជាជើងតសនេះរបៀបតសដែលជួយទប់គេហៅថាធ្នឹមធ្នឹមនេះឥឡូវខ្ញុំ offset ចឹងខ្ញុំ offset ធ្នឹមនេះចាញ់អញ្ចឹងខ្ញុំវាយពីតា offset បន្តទៀតខ្ញុំ offset100
ខ្ញុំគ្រាន់តែ intern បន្តមកទៀតខ្ញុំ upset តែគេខ្លះអញ្ចឹងខ្ញុំ upset គ្រីឡាញ100ចេញ100ចោល100អញ្ចឹងខ្ញុំ upset វា100 100មកអូខេបន្តមកទៀតខ្ញុំ upset តែទៀតខ្ញុំ upset អាមួយនេះ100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 ដែរអញ្ចឹងធ្នំវាគឺ200គុណ200ខ្ញុំសង្ឃឹមថាបងប្អូនយល់ពីវីដេអូមួយហ្នឹងបន្តមកទៀតខ្ញុំ upset ទៀតខ្ញុំ upset កណ្ដាលទៀតអញ្ចឹង200 100 100សងខាងនេះបាន200អញ្ចឹង upset នេះចេញទៀតអូខេខ្ញុំ upset វាចេញ upset វាចេញខ្ញុំ upset វាចេញខ្ញុំ upset វាចេញបន្តមកទៀតខ្ញុំ upset ទៀតខ្ញុំ upset នេះទៀត upset វាចេញ upset វាចេញនៅរបៀបនៃការគូរឲ្យលឿនអូខេខ្ញុំនឹងសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងយកពីវីដេអូមួយហ្នឹងហើយវាមិនប្រហាក់ទេសំខាន់យើងស្វែងយល់អំពីការគូរឲ្យបានច្រើនទៅយើងនឹងឆាប់ចេះអូខេហ្នឹងហើយអញ្ចឹងយកអបសែប៉ុណ្ណឹងហើយខ្ញុំគូធ្វើបែបមួយទៀតដើម្បីឲ្យវាចេញធ្នំក្បាត់អញ្ចឹងដើម្បីឲ្យវាចេញធ្នំក្បាត់អត់ប្របាក់ទេអខ្ញុំនៅត្រូវ offset នេះចេញទៀតព្រោះវាមានដបោអញ្ចឹងខ្ញុំត្រូវ offset នេះចេញ offset នេះចូលវិញ1000អញ្ចឹងខ្ញុំ offset វាចូល1000អញ្ចឹងខ្ញុំ offset វាចូល1000មក1000អូខេបន្តមកទៀតខ្ញុំត្រូវ offset វា100ទៀត100ចូលក្នុង100តែយ៉ាសូរីចូលក្នុង100ចេញកៅចេញក្រៅ100អូខេអញ្ចឹងវាបានហើយនេះអញ្ចឹងអាគ្រីតឡាញនេះគឺវាពេលដែលវារត់ layer ហ្នឹងមានថាឡាញទាំងអស់ហ្នឹងគឺជាគ្រីតឡាញទាំងអស់អញ្ចឹងយើងដើម្បីឲ្យវាคล้ายជាប្លង់របៀបថាជាវាគឺជា layer គេនេះ layer គ្រីតឡាញឯងតែយើងចង់ឲ្យវាคล้ายជា layer អី layer ធ្នំវិញអញ្ចឹង layer column ខ្ញុំចង់ឲ្យវាខ្លាចជា layer column វិញខ្ញុំគូធ្វើបែបមិនអញ្ចឹងយើងមុននឹងមានសួរណៃសិនតើយើងមាន layer column ទៅអញ្ចឹង layer column layer អាស្នំរបស់យើងហ្នឹងគឺអត់មានទេអញ្ចឹងបើយើងមានយើងយកវាមកដាក់គប់យើង select លើវាហើយយើងគ្រាន់តែចុចទៅលើ layer ហ្នឹងទៅវាខ្លាចជា layer column វិញយល់សង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងយកពីវីដេអូមួយហ្នឹងហើយដើម្បីងាយស្រួលក្នុងការធ្វើឲ្យឡានទាំងអស់ហ្នឹងខ្លាចជា layer column បើយើងឡាយទៅចុចវាម្ដងមួយវាយូរត្រង់អញ្ចឹងងាយស្រួលទេអញ្ចឹងបងប្អូនធ្វើតាមខ្ញុំទៅអញ្ចឹង layer បើយើងទី1គឺlayer នេះគឺជា layer ជាន់ដំបូងអញ្ចឹងខ្ញុំកុំឲ្យប្រហែលខ្ញុំ layer layer ISO អញ្ចឹង layer ISO ខ្ញុំ enter ហើយខ្ញុំ select លើវាទៅខ្ញុំគ្រាន់តែ enter មកក៏ enter វាមកនេះមកទាំងអស់បងប្អូនងាយស្រួលទេហើយកុំឲ្យប្រហែលខ្ញុំ select វាទាំងអស់ហើយខ្ញុំរើសវាជា layer ឯគេជា layer នេះវិញអញ្ចឹងខ្ញុំលូនឲ្យឯងខ្ញុំយើងគ្រាន់តែចុច close ហើយខ្ញុំចុចថា layer on វិញហើយ enter វាលូនមកវិញឯងអញ្ចឹងវាload មក layer ដូច layer ដបូងទាំងអស់អញ្ចឹងវា load មកទាំងអស់ហើយ grid line របស់យើងក៏បាត់ដែរ
ឃើញបងប្អូនឃើញបាត់គិតឡាញឃើញឃើញបាត់គិតឡាញអញ្ចឹងបើវាបាត់គិតឡាញយើងគួរធ្វើបែបម៉េចដើម្បីយកគិតឡាញមកវិញបើយើងចំណាយពេលបន្តិចទៅមានអីពិបាកទេអូខេបងប្អូនអឺខ្ញុំចង់និយាយថាកន្លែងហ្នឹងគឺយើងអំអាវាអញ្ចឹងយើងអំអាវាមានន័យថាយើងកូពីវាអញ្ចឹងយើងកូពីយើងកូពីអឺ grid line អញ្ចឹងមានន័យថាកន្លែងហ្នឹងមានន័យថាយើងអឺ combine ពាក្យថា comment អំអាអញ្ចឹងយើងអាចកូពី layer 1ទៅ layer 1ឬក៏ hash 1ទៅ hash 1ពី line 1ទៅ line 1អឺហ្នឹងកន្លែងហ្នឹងដែលខ្ញុំចង់និយាយហើយយើងកុំខមមិនវាយើងគ្រាន់តែវាយអសរថាអំអាទៅហើយយើងអ៊ីនធើទៅហើយយើងគ្រាន់តែសិលិចទៅលើឡាញទៅបានហើយពីស្រួលជាងបានហើយអូខេឥឡូវយើងបានប៉ុណ្ណឹងឥឡូវយើងបានប៉ុណ្ណឹងហើយឯងតែយើងចង់បានដែរគេយើងចង់បានតែធ្នឹមក្បាត់ទេអញ្ចឹងពេលដែលយើងត្រីមវាយើងត្រីមវាវានឹងបើយើងកាត់វាកាត់ដោយទាំងគ្រីឡាញទៀតអញ្ចឹងបងប្អូនធ្វើឲ្យធ្វើមិនត្រូវលេគេលេ ISO វិញហើយចុចទៅលើឡាញដែលយើងចង់ធ្វើអញ្ចឹងយើងចុចលើវាទៅវាបាត់បាត់អីបាត់គ្រីឡាញឯងអញ្ចឹងយើងងាយស្រួលនឹងកាត់អូខេអញ្ចឹងយើងចាប់ដើមកាត់យើងកាត់ឡាញណាខ្លះអូខេយើងត្រីមត្រីមយើងស្លេចដោះហើយស្លេចអឺអ៊ីនធើម្ដងធើម្ដងទីនេះស្លេចយើងត្រីមីចោលអូខេទីមកខាងក្រៅចោលទៅងាយស្រួលណាសម្រាប់អឺរបៀបថាអ្នកតើមិនចេះគូតិចតិចអញ្ចឹងណាខ្ញុំក៏មិនសើបបកកាយគូទេគ្រាន់ថាខ្ញុំអាចធ្វើបានអូខេបន្តមកទៀតក្នុងក្បាត់នេះយើងមានគេខ្លះអញ្ចឹងកន្លែងនេះវាមានក្នុងក្បាត់ទេត្រូវអត់អញ្ចឹងកន្លែងនេះកន្លែងទាំងអស់នេះគឺវាមានក្នុងក្បាត់ទេតែយើងគូត្រីមបានមិនដើម្បីត្រីមវាបានលឿនអញ្ចឹងខ្ញុំឲ្យពីតែត្រីម enter click លេខ1ហើយ click ទៅលើមួយនេះទៀតហើយយើងចុច enter ត្រីមវាចោលឃើញវាបាត់ហើយយើងមិនចាំត្រីមច្រើនដល់ហើយត្រីមបែបហ្នឹងងាយស្រួលអូខេចង់ត្រីមទៀតយើងចង់ត្រីមមកជួញចោលអញ្ចឹងមកជួញនេះរបៀបថាកន្លែងហ្នឹងគឺអត់មានអាធ្នឹមហ្នឹងទេអញ្ចឹងត្រីមនឹងចោលកន្លែងក៏យើងត្រីមចោលដែរโอเคយើងត្រីមនេះចាស់ហើយយើងត្រីមនេះចាស់ទៀតហើយចាំយើងត្រីមវាមួយសារមើលទៅយើងយល់បន្តិចចាំយើងកាត់វាតាមក្រោយដល់ហើយយើងត្រីមអាកែមកែមឲ្យអស់ហើយថាអញ្ចឹងយើងត្រីមអាកែមនេះមួយទៀតโอเคត្រីមអាកែមនឹងហើយយើងត្រីមអាកែមនេះទៀតโอเคយើងត្រីមអាកែមនេះទៀតត្រីមអាកែមកែមចោលអញ្ចឹងអាកែមកែមនេះគឺយើងអត់ប្រើទេអូខេយើងត្រីមកែមចោលហើយយើងមកកែមនេះចោលហើយអស់ហើយអញ្ចឹងអាកែមជុំវិញហ្នឹងយើងត្រីមមកហើយបន្ទាប់មកយើងគូត្រីមណាទៀតអញ្ចឹងបាយពីត្រីម intern ម្ដងមកណាអញ្ចឹងយើងคลิกលើនេះយើងคลิกលើនេះអូខេបងប្អូនបាយចាំត្រីមក៏បានដែរព្រោះយើងបានត្រីមកែនេះចោលហើយកែនេះចោលអញ្ចឹងយើងត្រីមក៏វាត្រីមកែដែរអញ្ចឹងយើង select លើវាហើយយើងគ្រាន់តែ extend មកលុបចោលតែអញ្ចឹងយើងលុបចោលហើយអញ្ចឹងយើងគិតមើលអាធ្នឹមក្បាត់យើងនេះវារត់កន្លែងណាខ្លះអានឹងយើងត្រូវកណនីក៏មិនតែខ្ញុំអត់បានកណនីទេខ្ញុំគូគឺរបៀបគូក្នុងក្បាត់តែវាមិនខុសប្រហែលទេគ្រាន់ថាស្តង់ដារវាគឺគូបែបហ្នឹងអញ្ចឹង
ខ្ញុំក្បាត់ទី1គឺខ្ញុំមើលអានេះខ្ញុំក្បាត់ជាងគឺរត់មិចឲ្យចំនឹងអាដបោយើងនេះដបោយើងនេះរត់ឲ្យចំដបោយើងគឺវីត្រូអញ្ចឹងមានថាវីត្រូវីត្រូអាដបោរបស់យើងណាយល់ទេបងប្អូនអញ្ចឹងបងប្អូនត្រូវមូអានេះមកខាងនេះវិញបងប្អូនយល់ទេត្រូវមូអាពីអាពីនេះមកដាក់នេះវិញយល់ទេបងប្អូនអញ្ចឹងយើងមូវាមកអញ្ចឹងយើងមូវាយកមកដាក់នេះវិញអូខេយើងមូវាហើយមូវឲ្យតើវាចំកណ្ដាលលើវាអត់ទាន់ចំទេអញ្ចឹងបងប្អូនឲ្យធ្វើមិនអញ្ចឹងកន្លែងហ្នឹងក៏ខ្ញុំពិបាកប្រាប់តិចអញ្ចឹងបងប្អូនគិតមើលកន្លែងហ្នឹងបើយើងដាក់បែបហ្នឹងបានអត់ដាក់កន្លែងហ្នឹងបែបហ្នឹងគឺដាក់បានព្រោះវាអីគេសំខាន់យើងដាក់ចំកណ្ដាលធ្នឹមកណ្ដាលនេះអាកាត្រូនេះគឺវាអត់អីទេសំខាន់យើងគូមើលទៅវាស្អាតទេតែបើការកណ្ដាលខ្ញុំមិនទាន់បានកណ្ដាលទេព្រោះអីខ្ញុំគូរបៀបថាឲ្យវាស្អាតហើយណាមួយជាតម្រងនៃការគូអាធ្នឹមកបាត់ហ្នឹងយល់ទេបងប្អូនបងប្អូនកុំផ្ដោតទៅលើការកណ្ដាលបែបហ្នឹងខ្ញុំនឹងធ្វើវីដេអូក្រោយទៀតទៅលើការកណ្ដាលទាំងហ្នឹងបន្តមកទៀតយើងបានធ្នឹមកបាត់ហ្នឹងមួយឯងខ្ញុំគូធ្វើបែបមួយទៀតអញ្ចឹងយើងកាត់វាចោលយើងកាត់បែបរបៀបមួយដូចយើងត្រីមម្ដងមួយអញ្ចឹងណាអញ្ចឹងយើងត្រីមវាមកយើងគាត់ថាចេះពាក្យថា trim enter នេះធ្នឹមកបាត់នេះកន្លែងនេះវារត់ចង់និយាយថាវារត់ជាប់គ្នាអញ្ចឹងយើង trim វាទៅអូខេយើង trim កន្លែងណាដែលយើងមើលទៅយល់មើលទៅឆាប់យល់ហើយឆាប់ចេះរបៀបថាធ្នឹមកបាត់អញ្ចឹងយើងធ្វើមួយយើងកុំបង្ខំអូខេអូខេឥឡូវយើង trim នេះចោល trim នេះចោល trim នេះចោលតែមានចាហើយតែមានចាអីមិនចាទៀតចឹងខ្ញុំក៏បាត់នេះគឺរត់បែបហ្នឹងហើយបន្តមកទៀតយើងតែមានចាទៀតខ្ញុំក៏បាត់យើងត្រៀមមានចាតែមានចាគឺវារត់បែបហ្នឹងឯងអញ្ចឹងខ្ញុំក៏បាត់នេះគឺរត់បែបហ្នឹងបន្តមកទៀតអញ្ចឹងខ្ញុំក៏បាត់នេះគឺអាមួយនេះមានទេអញ្ចឹងយើងត្រៀមយើងចុចទៅលើនេះមួយហើយយើងចុច enter ឃ្លីចោលចឹងនៅកបាត់យើងគឺវាធំនេះធំនេះទេចឹងយើងលុបនេះចោលអញ្ចឹងយើងត្រីមអានេះក៏យើងត្រីមចោលដែរចឹងក្នុងកបាត់យើងគឺវារត់តែធំនេះទេអញ្ចឹងវាអត់លយមកខាងណាទេយល់ទេបងប្អូនវាអត់លយមកខាងណាទេហើយយើងត្រីមមកថាទៀតត្រីមហើយចុចទៅលើនេះហើយ enter ត្រីមនេះចោលដែរត្រីមខ្ញុំនិយាយបែបហ្នឹងអញ្ចឹងក្នុងកវ៉ាត់យើងគឺរត់បែបហ្នឹងអូខេបងប្អូនយល់ខ្ញុំសង្ឃឹមថាបងប្អូននឹងយល់ពីវីដេអូមួយហ្នឹងឥឡូវខ្ញុំបញ្ចោលនេះមួយដើម្បីយកវាឲ្យស្មើអូខេដើម្បីអីព្រោះខ្ញុំចង់ចែកឲ្យមួយនេះឲ្យស្មើព្រោះអីវាអត់ស្មើនឹងចំកណ្ដាលអញ្ចឹងខ្ញុំចែកវាឲ្យស្មើមកបន្តមកទៀតខ្ញុំមូវាមកហើយខ្ញុំយកវាដាក់នៅកណ្ដាលនេះកណ្ដាលឡើងវិញចង់បាននេះហ្នឹងហើយហើយខ្ញុំលុបវាចោលវិញខ្ញុំអិចថែនវាទៅខ្ញុំលុបវាចោលបន្តមកទៀតខ្ញុំត្រីមអានេះចោលវិញខ្ញុំចង់ឲ្យវារត់ចំកណ្ដាលចំកណ្ដាលវិញអូ sorry អូខេហ្នឹងហើយខ្ញុំចង់ឲ្យវារត់ចំកណ្ដាលវិញព្រោះវិញមិនដឹងថាតើវារត់អត់ស្មើអូខេហ្នឹងហើយហើយយើងរត់បែបហ្នឹងហើយអញ្ចឹងតើយើងគួររត់បែបណាទៀតអញ្ចឹង
កុំឲ្យប្រមាថឥឡូវបងប្អូនកូពីកូពីហើយយកកូពីហ្នឹងហើយយកនេះមកដាក់មកអូខេអញ្ចឹងយើងកូពីហើយយើងយកវាមកដាក់ងាយស្រួលកុំឲ្យយើងប្រមាថនឹងធ្វើម្ដងហើយម្ដងទៀតយើងកូពីយកវាមកដាក់មកអញ្ចឹងយើងគួរត្រៀមណាខ្លះត្រៀមមីចោលអញ្ចឹងយើងគួរត្រៀមមីចោលត្រៀមណាយ៉ាទៀតអឺឆ្នាំកន្លែងនេះគឺវារត់រត់រត់ទាំងសងខាងទាំងលើទាំងក្រោមអញ្ចឹងវារោមមិនຕົកអញ្ចឹងខ្ញុំត្រូវត្រៀមមីចោលទាំងអស់អូខេអញ្ចឹងខ្ញុំត្រៀមមីចោលហើយអញ្ចឹងកន្លែងនេះខ្ញុំត្រៀមមីចោលដែរអញ្ចឹងកន្លែងនេះវារត់អស្មាទៅវារត់អស្មាទៀតហើយអញ្ចឹងខ្ញុំគាត់ធ្វើមិនអញ្ចឹងខ្ញុំអុបសែតចូលមិនចេញអុបសែតវាចូលតែ100ទៅបានហើយយើងមូវាក៏បានហើយមូវាចូលប្រហែល100មូវាចូល100គឺចំកណ្ដាលអញ្ចឹងយើងត្រៀមវាចោល100ហ្នឹងគឺវាអត់ស្មាទេបើហាយអត់ស្មាអត់ស្មាទេឥឡូវខ្ញុំបើវាអត់ស្មាអញ្ចឹងខ្ញុំប្រើវិធីមួយគឺខ្ញុំទាញឡាញខ្ញុំគូឡាញមួយចោលទៅដើម្បីគេយកអកណ្ដាលហ្នឹងបន្តទៀតខ្ញុំមូវាហើយខ្ញុំ enter ម្ដងខ្ញុំ click ចំណុចហើយខ្ញុំទាញមកចំកណ្ដាលឯមកនេះហើយវាស្មើហើយអញ្ចឹងអានេះខ្ញុំលុបវាចោល extend វាចោលហើយខ្ញុំត្រេមវាត្រេមនេះចោលត្រេមនេះចោលអញ្ចឹងវារត់ស្មើហើយអញ្ចឹងអានេះបើវាអត់ស្មើអានេះវារត់អត់ស្មើដែរព្រោះវារត់ស្មើតែបើវារត់អត់ស្មើខ្ញុំមូវាខ្ញុំមូវាខ្ញុំចុចចំណុចកន្លែងនេះខ្ញុំទាញមកចំកន្លែងនេះមកអញ្ចឹងវារត់ស្មើហើយបងប្អូនយល់ហាមួយនេះដោយសារតែវាមិញយើងកាត់ទៅដោយសារតែវាខកអាវាខកចំណុចមិញអត់វាអត់ចំកណ្ដាលអញ្ចឹងយើងគ្រាន់តែកែគំវាទៅវិញមកបាននេះចុច extend extend អូខេហើយយើងត្រេមវាត្រេមនេះចោលមកហើយត្រេមនេះចោលអូខេបងប្អូនយល់ពីវីដេអូមួយហ្នឹងហើយបន្តមកទៀតបើយើងធ្វើប៉ុណ្ណឹងបានហើយអញ្ចឹងយើងគួរត្រៀមមីទៀតអញ្ចឹងរោងបន្ទុកយើងគិតមើលនេះកន្លែងនេះតើគួរយើងកន្លែងហ្នឹងបងប្អូនមិនគិតច្រើនទេគឺលោកវិចារព្រោះវាអត់មានត្រូវរោងនៅបន្ទុកឯព្រោះនេះវារោងអស់ហើយអញ្ចឹងកន្លែងនេះយើងវាត្រូវរោងទៀតអត់ទៅព្រោះវាមានអាធ្នឹមនេះវាមានដបមួយវាមានដបកន្លែងហ្នឹងមួយអញ្ចឹងយើងគួរតែធ្វើវាមិនអញ្ចឹងកន្លែងហ្នឹងមានរោងមួយទៀតមានរោងមួយទៀតអញ្ចឹងបងប្អូនគូចំកណ្ដាលអញ្ចឹងមួយមកអូខេបន្តមកទៀតបងប្អូនគូឡាញមួយនេះគូឡាញមួយបែបហ្នឹងមកហើយបងប្អូនគ្រាន់តែ select អាមួយនេះសេចមួយហ្នឹងហើយ sorry បងប្អូនគូឡាញមួយចំកណ្ដាលដែរនៅកន្លែងកន្លែងចំកណ្ដាលបងប្អូនសិលាជាហើយបងប្អូនបើពីតា CO copy ហើយទាញវាចំកណ្ដាលនេះមកហើយទាញវាយកដាក់នេះអូខេបងប្អូនយល់ទេរបៀបប្រយោគអញ្ចឹងទាញចំកន្លែងហ្នឹងមកបាទហើយបន្តទៀតកន្លែងណាដែលយើងត្រូវការអញ្ចឹងអានេះយើងត្រូវការទេលុបវាចោលអញ្ចឹងកន្លែងណាដែលយើងត្រូវការធ្ងន់ជាងគេអញ្ចឹងកន្លែងនេះកន្លែងម្ដំនេះដែលយើងត្រូវការនៅការវារោងបន្ទុកខ្លាំងកន្លែងហ្នឹងណា
អញ្ចឹងបងប្អូនគួរធ្វើយ៉ាងម៉េចអូខេឥឡូវយើង copy នេះមកហើយអញ្ចឹងយើងគូមិនដើម្បីឲ្យគេឲ្យដើម្បីឲ្យវាអឺរងបន្ទុកណានេះអញ្ចឹងកន្លែងនេះវាត្រូវរងបន្ទុកអញ្ចឹងយើងគួរដាក់ធ្នឹមកន្លែងនឹងមួយខ្ញុំក៏បាត់កន្លែងនឹងមួយដាក់ខ្ញុំក៏បាត់កន្លែងនេះមួយហើយយើងធ្វើបន្តមកដល់ខាងនេះទៀតអញ្ចឹងយើងគួរកាត់របៀបមិនអញ្ចឹងបងប្អូនធ្វើតាមខ្ញុំទៅអញ្ចឹងបងប្អូនក្រមបញ្ញាហោនេះមួយចំកដាលមួយមកដាល់ចំកដាលមួយបន្តមកទៀតបងប្អូនធ្វើមួយទៀតបងប្អូនបញ្ញាហោវាហើយបងប្អូនក្រាន់តែកុបីមួយនេះមកឬក៏មិនចំកុបីទេឬក៏យើងគូឡាញមួយទៅគូឡាញមួយមកចំកដាលមួយនេះអញ្ចឹងយើងគូវាចំមួយនេះស្មោះគូកាត់កាត់នេះមួយមកចឹងឡាញចំកដាលហើយអញ្ចឹងបងប្អូនទៅធ្វើរបៀបមួយទៀតឬក៏យើងលុបពីចោលទៅយើងអិចឡាញអិចឡាញ enter អសោះហា enter ហើយចំកដាលមួយនេះចំកដាលមួយចំកដាលអូខេអញ្ចឹងយើងបញ្ចោលយើងលុបពីចោលបានបញ្ចោលវាហើយអូខេយើងបញ្ចោលវាហើយយើង offset មែន offset 100 100 100អូខេចង់ offset 100 100អញ្ចឹងបងប្អូនលុបអាកដាលនឹងចោលវិញទៅយើងលុបពីបានហើយឃើញហើយបន្តទៀតបងប្អូនចង់ trim trim ឡើងណាខ្លះអូខេឥឡូវវិធី trim trim យើងគ្រាន់តែចុច trim មួយ click click នេះមួយបន្តមក enter លុបនេះចោលទៅយល់ទេបងប្អូនអូខេ trim ចុច trim បន្តទៀត click នេះមួយ enter ទីមនេះចោលអូខេខ្ញុំសង្កត់ឲ្យបងប្អូននឹងយល់ពីវីដេអូមួយហ្នឹងបន្តទៀតយើងបានមិនដឹងថាយើង trim នេះទៀតចុចពី trim enter ហើយចុចទៅលើបន្ទាត់នេះមួយ enter នេះចោលអូខេហ្នឹងហើយរបៀប trim អឺដើម្បីឲ្យរបៀបថាយើង trim ឲ្យបានលឿនបើយើងឲ្យឡាយ trim មួយមួយវាយូរណាស់ហើយឥឡូវយើងបានខ្ញុំក្បាត់នឹងមួយទៀតនេះហើយយើងត្រូវ trim trim បែបណាទៀតដើម្បីឲ្យខ្ញុំក្បាត់នឹងវាស្អាតយើង trim វាមក trim វា enter ពីរដងបន្តមកទៀតនឹងក្បាត់យើងគឺវារត់វារត់មួយគ្នាហ្នឹងហើយអញ្ចឹងយើងត្រូវ trim បែបហ្នឹងបន្តមកទៀតយើងត្រូវ trim នេះចោលទៀត trim នេះចោល trim នេះចោលហើយយើង trim នេះទៀតហើយយើង trim នេះចោលទេមនីចោទេមនីចោទ្រីមនីចោទេមនីចោយើងត្រូវទ្រីមនេះទៀតយើងទ្រីមមួយនេះចោដែរអានេះយើងលុបចោទេអូខេហ្នឹងហើយចាំមិនក្បាត់របស់យើងគឺវារត់មកកន្លែងហ្នឹងទៀតអូខេខ្ញុំសូមឲ្យបងប្អូននឹងយល់វីដេអូមួយហ្នឹងហើយបន្តមកទៀតបន្តមកទៀតកន្លែងនេះក៏យើងត្រីមីចោលបានដែរយើងត្រីមីចោលទៅព្រោះខ្ញុំក្បាត់យើងវារត់ដែរត្រីមីចោលហើយកន្លែងនេះយើងមិនបាច់ត្រីមីទេព្រោះអីអានេះជាប្លង់ដំបូងរបស់យើងនេះសំខាន់ប្លង់ក្នុងក្បាត់យើងក៏ឲ្យយើងមើលទៅឲ្យយើងចែកឲ្យដាច់មួយក្នុងក្បាត់មួយប្លង់ដំបូងតិចទៀតខ្ញុំនឹងបង្កាត់ layer តទៅជាមួយនឹងប្លង់ក្នុងក្បាត់គ្រាន់តែខ្ញុំធ្វើបែបហ្នឹងដើម្បីឲ្យយើងងាយស្រួលកាត់ពេលដែលយើង
line iso ទៅវាសូមកតា line iso ទេយើងស្រួលយកវាមកធ្វើយើងខ្ចី layer របស់ plong តំបូងយើងមកធ្វើសិនបងប្អូនយល់ទេយល់អ្វីដែលខ្ញុំនិយាយអត់ entry mini chao អញ្ចឹងកន្លែងនេះវាអត់មានរងបន្ទុកអីច្រើនទេអញ្ចឹងយើងគួរតែដាក់ខ្ញុំកវត្តបែបណាទៀតអញ្ចឹងយើងមានអានីត្រូមួយហើយអញ្ចឹងអានេះយើងគួរដាក់អត់បើយើងចង់ដាក់កបានក៏យើងអត់ចង់ដាក់កបានណាអីទេពីព្រោះថាខ្លងនេះគាត់អាចជាការបរិញ្ញឲ្យគូចេះខមមិនទេអូខេឥឡូវយើងត្រៀមមីនីចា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 អូខេអូខេយើងត្រៀមហើយត្រៀមមីនីចាទៀតអូខេនេះការត្រៀមយើងត្រៀមមីនីចាហើយអូខេបន្តមកទៀតយើងត្រៀមមីនីទៀតព្រោះខ្ញុំនឹងវិរុទ្ធបែបហ្នឹងហើយអានេះក៏វារត់បែបហ្នឹងដែរយើងត្រូវត្រៀមមីនីចាដែរអានេះក៏យើងត្រៀមដែរអូខេអានេះយើងត្រៀមដែរកន្លែងហ្នឹងវាត្រូវរត់អូខេយើងត្រៀមមីចាហើយយើងត្រូវត្រៀមមីទៀតអញ្ចឹងកន្លែងនេះវាត្រូវរត់ទៀតនេះអញ្ចឹងវាត្រូវរត់ឯគេរត់ពីខ្ញុំនេះមកដល់ខ្ញុំនេះទៀតយល់ទេបងប្អូនវារត់ពីខ្ញុំនេះមកដល់ខ្ញុំនេះទៀតអញ្ចឹងកន្លែងនេះវាត្រូវរងទៀតហើយតែបើថាជាងគេធ្វើកន្លែងនេះគេចេះលោកលីឯពេលយើងកណីបន្ទុកកណីអីទៅយើងអាចចំណាញ់ច្រើនក៏ប៉ុន្តែសម្រាប់ខ្ញុំធ្វើវីដេអូនេះគឺតាក់ទងទៅលើវកខទៅលើការគូទេបងប្អូនកុំយល់ច្រឡំថាខ្ញុំកណនីអីណាបងប្អូនកុំយល់ច្រឡំខ្ញុំវកខទៅលើការគូទេសូមបងប្អូនអធិស្ឋានទៅលើវីដេអូនេះផងខ្ញុំចង់និយាយថាវីដេអូនេះគឺខ្ញុំវកខទៅលើការគូយល់ទេបងប្អូនអញ្ចឹងបងប្អូនកុំគិតថាខ្ញុំកណនីខុសព្រោះខ្ញុំវកខទៅលើការគូទេអញ្ចឹងខ្ញុំបញ្ញាឲ្យមួយហើយខ្ញុំ enter ហើយខ្ញុំ click វាខ្ញុំទាញវាមកនេះមកអូខេខ្ញុំទាញវាមកដល់ណាពហុសក្បាលនេះអីហើយខ្ញុំ offset វា200 offset 200អូខេហើយខ្ញុំចាប់ដំត្រីមទៀតអូខេខ្ញុំត្រីមួយមួយទៅបងប្អូនមើលទាំងអស់គ្នាឲ្យងាយស្រួលនឹងយល់តិចណាក៏យើងចេះcomment មួយដែរថា comment ត្រីមបងពីច្រើនយើងប្រើ comment ត្រីមច្រើនយ៉ាងណាក៏យើងចេះ comment ត្រីមមួយដែរណាបងប្អូនបន្តទៀតយើងលុបអានេះចោលទៅពីព្រោះឲ្យយើងគាត់ឲ្យយកវាមកបញ្ចោលដើម្បីចូលចំណុចកណ្ដាលនេះអញ្ចឹងបន្តទៀតយើងយក comment ថាត្រីមទៅពីត្រីមចោលត្រីមចោលត្រីមចោលអូខេអញ្ចឹងក្នុងកន្លែងនេះវារងកន្លែងនេះមួយហើយកន្លែងនេះតែស្ដាប់តែវាអត់ចំអាក់ព្រោះវាអត់ចំអាក់កណ្ដាលហ៎អញ្ចឹងវាមិនមែនខុសទេអញ្ចឹងនិយាយថា plong ហ្នឹងគឺខ្ញុំវកខុសទៅលើការគូអញ្ចឹងបងប្អូនកុំយល់ច្រឡំថា plong ហ្នឹងខ្ញុំគូទៅវាអត់ល្អអត់អីចឹងណាក៏ប៉ុន្តែខ្ញុំវកខុសទៅលើការគូទៅលើ comment ទេយល់ទេបងប្អូន
អូខេឡើងហើយខ្ញុំសង្ឃឹមដល់បងប្អូនអធិស្ឋានទៅលើកំហុសឆ្គងរបស់ខ្ញុំនៅកំហុសឆ្គងរបស់ខ្ញុំដែលខ្ញុំធ្វើទៅវាខុសលក្ខណ្ឌឬក៏យ៉ាងណាអញ្ចឹងណាសូមបងប្អូនអធិស្ឋានអូខេនិយាយរួមទៅអាមួយនេះយើងមិនចំយកក៏បានដែរខ្ញុំគិតថាយើងមិនយកទេយើងខ្ញុំអិចថិនតនេះវិញអូខេខ្ញុំតនេះវិញបន្ទាប់ទៅខ្ញុំលុបមិនចោលវិញលុបនេះចោលតើខ្ញុំលុបមិនចោលវិញព្រោះវាអត់មានរោងបន្ទុកនេះក្នុងឯងការរោងបន្ទុកនេះក្នុងវារោងនៅកន្លែងនេះមួយអញ្ចឹងយើងកុំឲ្យខាតយើងគ្រាន់តែអិចថិន line ឬក៏មិនចាំអិចថិនទេយើងគ្រាន់តែ click ទៅលើវាហើយយើងបន្លាយវាថែមរហូតមកដល់ចុងនេះមកក៏បានដែរយើងបន្លាយវារហូតមកក៏បានដែរកុំឲ្យយើងប្រាប់មុនដែរណាខ្លាចបងប្អូនថាធុញអញ្ចឹងណាអូខេយើងត្រឹមទៀតអូខេយើងត្រឹមនេះទៀតទៅអូខេយើងត្រឹមកន្លែងនេះហើយអញ្ចឹងកន្លែងនេះកន្លែងនេះវាបានរងបន្ទុកមួយហើយយើងចំណេញកន្លែងភ្នំកន្លែងមួយអាក្រក់តែកន្លែងមួយយើងត្រូលបានច្រើនយើងចំណេញច្រើនយើងគ្រាន់បកភ្នំនឹងចេញមួយយើងចំណេញលុយបានដែរអញ្ចឹងកន្លែងនេះយើងវាបានរងបន្ទុកកន្លែងនេះមួយទៅលើបងប្អូនអានឹងទៅលើការគិតរបស់ខ្ញុំទេហើយការកំណាខ្ញុំអត់ព័មបាននិយាយរំទៅខ្ញុំអត់មានកំណាទេខ្ញុំនិយាយទៅប្លង់ហ្នឹងគឺខ្ញុំបដោតពុកឃើញទៅលើការគូទេអញ្ចឹងពុកឃើញទៅលើខមមិនបងប្អូនអរគ្នាអធិស្ឋានផងបើខុសឆ្គងនៅប្រការណាមួយដែលខ្ញុំធ្វើទៅវាខុសវាអត់ត្រូវនឹងស្តង់ដារអញ្ចឹងបងប្អូនអាចបើខ្ញុំធ្វើខុសកន្លែងណាអាចពីខមមិនខាងក្រោមឬក៏ឆាតប្រាប់ខ្ញុំឬក៏ឆាតក៏បានឬក៏ mail មកខ្ញុំក៏បានឬក៏ comment ខាងក្រោមក៏បានដែរថាបើមានរបល់ល្អឬក៏មានរបៀបគូច្រើនជាងនឹងល្អជាងនឹងបងប្អូនអាចរី comment ឲ្យខ្ញុំបានខ្ញុំអូខេបន្តមកទៀតយើងបានខ្ញុំនឹងហើយហើយអញ្ចឹងយើងគិតមើលនេះកន្លែងខ្ញុំកណ្ដាលតើវាមានប្រយោជន៍អត់វាមានប្រយោជន៍ទេខ្ញុំវាអត់មានត្រួយកើតទេខ្ញុំតខ្ញុំត្រេយើងតឡាញហើយហើយកន្លែងនេះយើងថែមវាមកខ្ញុំថែមមកអូខេហើយខ្ញុំលុបបញ្ចោវិញតើព្រោះថាខ្ញុំគិតថាវាអត់ប្រយោជន៍ទេអញ្ចឹងខ្ញុំលុបបញ្ចោអានេះស្អាតខ្ញុំគិតណាបើថាទៅលើវិស្វករឬក៏ជាងណាគាត់មកមើលវីដេអូមួយហ្នឹងគាត់ថាខ្ញុំធ្វើខុសស្ដង់ដារអូខេទទួលស្គាល់ថាខ្ញុំអត់ស្មានបានសិក្សាអំពីវាច្បាស់ហីគាត់ថាខ្ញុំ worker ទៅលើការគូអញ្ចឹងណាទៅលើ comment អូខេខ្ញុំសង្ឃឹមថាបងប្អូនអរគុណណាជាស្ដាយទៅលើវីដេអូមួយហ្នឹងព្រោះវីដេអូមួយហ្នឹងវារៀងយូរបន្តិចខ្ញុំបកខទៅលើការគូទេអូខេឥឡូវនិយាយធ្វើបានបែបហ្នឹងហើយឯងអញ្ចឹងយើងមើលទៀតតើកន្លែងណាដែលយើងត្រូវគូកាត់ទៀតកន្លែងណាដែលយើងត្រូវដាក់ធ្នឹមទៀតដើម្បីឲ្យវារឹងមាំដើម្បីឲ្យវាគេឲ្យវាធន់នឹងធន់នឹងអីធន់នឹងដបោហ្នឹងបើយើងអាចថែមខ្ញុំក៏បាត់ទៀតក៏បានដែរហ្នឹងសំខាន់ទៅលើបងប្អូនដែលគាត់ចេះឌីហ្សាញទៅលើមុខជាឌីហ្សាញអញ្ចឹងណាអ្វីដែលគាត់ចេះគាត់ធ្វើបទពិសោធន៍របស់គាត់មានក៏ផ្ដល់ឲ្យយើងយើងទទួលយកជំនាញខ្ញុំអត់ដែរប្រកាន់ទេសំខាន់ពេលដែលបងប្អូនចេះបងប្អូនអាចខមមិននៅខាងក្រោមបានឬក៏ជួយផ្ដល់យោបល់ឬក៏ជួយប្រាប់ខ្ញុំថាកន្លែងនេះធ្វើខុសហើយកន្លែងនេះធ្វើត្រូវហើយបងប្អូនធ្វើចេះមិនត្រូវធ្វើចេះមិនធ្វើចេះខុសហើយអាចខមមិនខាងក្រោមបានអញ្ចឹងវីដេអូប៉ុណ្ណឹងខ្ញុំ
ឥឡូវកុំឲ្យនិយាយច្រើនខ្ញុំចាប់បានធ្វើទៅមុខទៀតអូខេឥឡូវខ្ញុំបានបែបហ្នឹងហើយឯងឥឡូវខ្ញុំគួរដាក់ខ្ញុំកន្លែងណាទៀតដើម្បីឲ្យរឹងមាំអញ្ចឹងកន្លែងនេះនិយាយទៅវាអត់មានអីត្រូវធ្វើទៀតទេព្រោះអីវាអត់មានទូនីតិទៀតតែឥឡូវអូខេឥឡូវខ្ញុំចង់ថែមកន្លែងនេះទៀតខ្ញុំចង់ថែមអមុននេះតដល់ខ្ញុំមួយនេះខ្ញុំចង់តវាម្ដងហ្នឹងហ្មងបងខ្ញុំតវាក៏អត់ការដែរខ្ញុំញ៉ាំមកតដែរព្រោះខ្ញុំអត់ចង់តកុំឲ្យវាស្មុគស្មាញច្រើនអញ្ចឹងនេះអញ្ចឹងកន្លែងនេះកន្លែងនេះមួយក៏វារងដែរអញ្ចឹងបើវាកន្លែងហ្នឹងរងរងឯគេរងនៅតសមួយអញ្ចឹងវាវារងនៅធ្នំក្បាត់មួយកន្លែងហ្នឹងវារងនៅធ្នំក្បាត់មួយនេះព្រោះឯងវាជិតទីប្រជុំទំនន់មួយដែរអញ្ចឹងបើវាជាទីប្រជុំទំនន់យើងគួរតែដាក់គាត់តែដាក់ក្នុងក្បាត់ឡៃនឹងមួយទៀតអញ្ចឹងអូខេឥឡូវខ្ញុំយកប្រយោខ្ញុំយកវាមកប្រយោហើយឥឡូវខ្ញុំធ្វើប្រើក្បាច់កូនក្មេងក៏បានណាឥឡូវខ្ញុំអុបសែតប្រមាណ100សងខាងមកអូខេ100សងខាងកំតិចខ្ញុំលុបកដាចោលអូខេឥឡូវកន្លែងនេះវារងនេះវារងក្នុងក្បាត់មួយដែរអញ្ចឹងកន្លែងនេះបើវារងខ្ញុំគិតថាមកវារោអានេះខ្ញុំគិតឥឡូវខ្ញុំសាក់គូអានេះមួយសិនមកដល់នេះ200ពាក្យបានប៉ុណ្ណា200នៅដល់ទំនៀមអញ្ចឹងអូខេ200ដល់ទំនៀមខ្ញុំលុបមកចោលវិញអញ្ចឹងខ្ញុំ extend អូខេអូខេអញ្ចឹងកន្លែងនេះវារោងណានេះវារោងវារោងនៅតំនឹងចង់ឲ្យថាកន្លែងហ្នឹងគឺជាទីប្រជុំតំនឹងមួយដែរអញ្ចឹងយើងត្រូវកណនីទៀតតែកន្លែងហ្នឹងខ្ញុំបានកណនីទេខ្ញុំគិតថាវាកន្លែងហ្នឹងក៏វាជាទីប្រជុំតំនឹងមួយដែរអញ្ចឹងខ្ញុំត្រូវដាក់ធ្នំក្បាត់មួយចំកន្លែងហ្នឹងដែរអញ្ចឹងដាក់ធ្នំក្បាត់មួយចំកន្លែងហ្នឹងកន្លែងនេះក៏ខ្ញុំដាក់ដែរយល់ទេបងប្អូនអញ្ចឹងខ្ញុំដាក់ទាំងសងខាងមកអូខេបន្តមកទៀតយើងគូបានប៉ុណ្ណឹងហើយតែយើងគូធ្វើយ៉ាងម៉េចដើម្បីកុំឲ្យយើងមើលទៅវាច្រឡំគ្នាទីមួយយើងមើលទៅខ្លាចច្រឡំបើយើងមើលទៅឃើញវាលេងសត្វតឡាញសអញ្ចឹងអញ្ចឹងនឹងមើលទៅវាច្រឡំអញ្ចឹងងាយស្រួលទេបងប្អូនយើងអត់ប្រវត្តិទេយើងបង្កើតលេយើមួយទៀតមកលេយើ inter ហើយបន្តមកទៀតអូខេវាឲ្យទេដេសាយដេសាតែយើងជាប់ខមមិនមួយគឺខមមិនលេ ISO អញ្ចឹងយើងត្រូវលេហៅលេអនយកមកវិញអញ្ចឹងយើងលេអនមក inter យើងលេអនហៅបន្តទៀតយើងបង្កើត layer មួយមក layer ហើយបន្តទៀតនំកបាត់ខ្ញុំដាក់ឲ្យ C ខ្ញុំដាក់អញ្ចឹងកុំឲ្យបបារោត្រឡប់ខ្ញុំពេលខ្ញុំពេលដែលខ្ញុំធ្វើគឺខ្ញុំធ្វើបែបហ្នឹងហើយដល់ពេលខ្ញុំហូរទៅស្រួលហ្មងអញ្ចឹងពណ៌ខ្ញុំដាក់ពណ៌វាផ្សេងគ្នាទៅកុំឲ្យពណ៌ដូចគ្នាដាក់ពណ៌នេះទៅអូខេបន្តខ្ញុំដាក់ពណ៌ហ្នឹងហើយហើយខ្ញុំលេគេខ្ញុំលេ ISO វិញអញ្ចឹងលេ ISO ខ្ញុំคลิกទៅលើឡាញហ្នឹងហើយខ្ញុំ enter មកអូខេអញ្ចឹងបងប្អូនឃើញនេះកន្លែងនេះអញ្ចឹងកន្លែងនេះចិត្តខ្ញុំក្បាត់ចិត្តតែខ្ញុំទាំងអស់អញ្ចឹង
ហូមខ្ញុំយកវាគេខ្ញុំយកវាជាប្រភេទអឺ sorry ខ្ញុំคลิกទៅលើវាអស់សិនមុនខ្ញុំคลิกទៅវាអស់សិនខ្ញុំคลิกទៅលើក្នុងកវ៉ាត់អស់សិនហើយចាំខ្ញុំដាក់វាមកសាមកហើយមកកុំឲ្យប្រមាគុកអស់ឡាយតែមែនឬដែរដែរអញ្ចឹងមានអារម្មណ៍ថាធុញដែរចូលធ្វើវាអញ្ចឹងខ្ញុំធូរវាអស់ទៅខ្ញុំប្រើតែ select វាម្ដងដាក់វា layer ក្នុងកវ៉ាត់ទៅហើយមកអូខេនេះគឺជាក្នុងកវ៉ាត់ទាំងអស់អូខេនេះក្នុងកវ៉ាត់ក្នុងកវ៉ាត់អញ្ចឹងខ្ញុំគ្រាន់តែអានេះមកក្នុងកវ៉ាត់ក្នុងកវ៉ាត់អញ្ចឹងខ្ញុំក៏ធ្វើប្រឹងមកខ្ញុំគ្រាន់តែចុចទៅលើក្នុងកវ៉ាត់វាលោតមកអញ្ចឹងហ្នឹងអញ្ចឹងវាបាត់អាឡាញទាំងអស់ហ្នឹងអញ្ចឹងអានេះក៏ជាប្រភេទក្នុងកវ៉ាត់ដែរអញ្ចឹងមកវាជាប្រភេទក្នុងកវ៉ាត់យើងត្រូវคลิกទៅលើវាទៀតអូខេខ្ញុំលុបចោលទៅកុំឲ្យវាច្រឡំចាំមើលខ្ញុំយកវាមកតវិញ lay on អញ្ចឹង lay on ហ្នឹងឃើញវាមកអញ្ចឹងមើលរៀងស្អាតអញ្ចឹង enter វាមួយអូខេខ្ញុំយកក្នុងកវ៉ាត់ទៅប្រើអញ្ចឹង200x200អញ្ចឹងកុំឲ្យប្រហែលឥឡូវខ្ញុំធ្វើនេះមួយទៀតអឺ F enter or enter O enter បន្តខ្ញុំយកនេះមួយខ្ញុំคลิกនេះមួយអូខេតើទេដេសៃឥឡូវខ្ញុំឡាញមកហើយបន្តទៀតខ្ញុំគូឲ្យចំនេះមួយមកអូខេបន្តទៀតខ្ញុំគូឡាញទៀតអូខេកាត់គ្នាខ្ញុំត្រីមីចោលអូខេឥឡូវយើងបានហ្នឹងនេះទៀតអមអាហើយញ៉ែរើដាស់នេះវិញនេះគឺជាក្នុងកវ៉ាន់អញ្ចឹងប្រភេទក្នុងកវ៉ាត់របស់យើងអានេះគឺជារបៀបថ្នាំភ្នំថ្នាំបដោយណាថ្នាំបដោយជាប្រភេទថ្នាំបដោយអូខេបងប្អូនយល់ហើយយើងមានថ្នាំហ្នឹងហើយយើងគូថ្នាំមួយទៀតយើងគូថ្នាំបឈរមួយទៀតជាថ្នាំបឈរយើងយកប្រមាណហើយតែថ្នាំបឈរហ្នឹងគឺជាថ្នាំដែលរងបន្ទុកខ្លាំងជាងគេយល់ទេបងប្អូនខ្ញុំសង្ឃឹមថាបងប្អូននឹងយកវីដេអូមួយហ្នឹងហើយយើងគូថ្នាំបញ្ឈរហ្នឹងគឺជាថ្នាំដែលវារួមបន្ទុកខ្លាំងណាស់អញ្ចឹងខ្ញុំ OEC អូខេ sorry អញ្ចឹងខ្ញុំបង្កើតថ្នាំមួយអញ្ចឹង layer មួយទៀត layer មួយទៀតអញ្ចឹងខ្ញុំកាត់ layer មួយទៀតOEC ដែរ OEC ហើយ200គុណនឹង200ដែរប៉ុន្តែខ្ញុំបើកកញ្ចក់ខ្ញុំដាក់អាសាហាមានន័យថាវាជាមានតែវាឈរហើយណាសម្រាប់ខ្ញុំការចាំអញ្ចឹងណាតែបើបងប្អូនចង់ប្រើរបៀបផ្សេងបងប្អូនខ្លាំងភាសាអង់គ្លេសឬក៏យ៉ាងម៉េចបងប្អូនអាចសាវបង្កើតរបៀបណាក៏បានតែចំណងចំណងចិត្តរបស់បងប្អូនទេអានេះសម្រាប់ខ្ញុំទេខ្ញុំ OECខ្ញុំ enter ខ្ញុំคลิกទៅវាខ្ញុំបាយ200 tab 200 enter បន្តវាបានថ្នាំនេះមួយអូខេឥឡូវកុំឲ្យប្រហែលឥឡូវខ្ញុំហាចវា
ខ្ញុំហាច់វាក៏បានដែរឥឡូវខ្ញុំអត់ខ្ញុំមានអារម្មណ៍ថាខ្ញុំអត់ចង់ហាច់ទេឥឡូវខ្ញុំប្រវាពេកខ្ញុំគូខ្វែងយកមកអូខេខ្ញុំគូខ្វែងយកអញ្ចឹងទៅអូខេហើយគូខ្វែងនេះកន្លែងក្នុងនេះខ្ញុំដូរពណ៌វាពីរឿងមកយើងឌីហ្សាញពណ៌វាទៅតែមិនសំខាន់មើលទៅវាស្អាតមើលវាទៅលេចធ្លោអញ្ចឹងណាបងប្អូនអូខេខ្ញុំឌីហ្សាញវាអញ្ចឹងមកមកខ្ញុំជន់វាសិនខ្ញុំជន់វាខ្ញុំជន់វាហើយចង់វាក្រុមចង់វាក្រុមក៏បានអូខេចង់វាក្រុមហើយខ្ញុំប្រឡងវាយកឈ្មោះតដែរមកប្រើមិញអូវាមានឈ្មោះវាមានឈ្មោះអញ្ចឹងខ្ញុំដាក់មកអូ EC 200ខ្វែង200ចូលមកទៀតញ៉ាំឲ្យអសោះហាធំក៏បានហើយកុំឲ្យប្រវាអូមិនចាំងអត់យកអុយស៊ី200ខ្វែង200អសោះហាធំស្លេចអប់ជីកបន្តមកខ្ញុំស្លេចចំនេះហើយខ្ញុំ enter ហើយខ្ញុំអូខេហើយខ្ញុំលុបវាចោលអសោះអីខ្ញុំទាញមកវិញខ្ញុំបាន enter វាមកហើយឃើញបងប្អូនអញ្ចឹងខ្ញុំទាញយកមកយកមកដាក់ហ្មងអញ្ចឹងកន្លែងនេះខ្ញុំត្រូវរងបន្ទុកមួយបន្តទៀតខ្ញុំទៅ copy វា copy វា save ណា copy វាយកមកដាក់អូខេខ្ញុំ copy វាយកមកដាក់វាលឿនអញ្ចឹងណាអូខេខ្ញុំ copy វាមួយជាកន្លែងនេះក៏វារងដែរ copy វាមួយកន្លែងនេះក៏វារងបន្ទុកដែរខ្ញុំ copy យកមកដាក់អស់ចឹងកន្លែងនេះយើងត្រូវដាក់ចំកណ្ដាលអញ្ចឹងដាក់ចំកណ្ដាលនៃប្រវត្តិទេបងប្អូនយើងសំជប់សិនខ្ញុំទុកវាចោលកន្លែងនេះមួយបន្តមកទៀតខ្ញុំคลิกវាហើយខ្ញុំ move វាខ្ញុំ move វាដាក់ចំកណ្ដាលនេះមកអញ្ចឹងទាញចំនេះឲ្យទាញវាចោលចំក្រុមអូខេបាយវាស្មើទេតែអីទេប៉ុណ្ណឹងក៏វាបានដែរអូខេយើងបានប៉ុណ្ណឹងហើយហើយកន្លែងណាតើវារងទៀតកន្លែងរងកន្លែងនេះទៀតកន្លែងនេះទៀតយើងអាចដាក់វាច្រើនក៏បានហើយកែងកែងគឺវារងនឹងអស់ហើយនេះអញ្ចឹងអាកែងហ្នឹងកាប់ពិតអានេះវាបដោះឡើងទេអញ្ចឹងយើងអត់ត្រូវដាក់ទេខ្ញុំច្រឡំអញ្ចឹងវាត្រូវដាក់ទេអានេះយើងត្រូវបដោះឡើងទេអញ្ចឹងក៏វាអត់ត្រូវដាក់ដែរកន្លែងដែលដាក់គឺមានដូចជាកន្លែងនេះក៏យើងត្រូវដាក់ដែរហើយខ្ញុំ copy វាpay វាមក pay វាយកមកដាក់នៅកន្លែងអឺខ្ញុំត្រូវយកវាមកដាក់នៅកន្លែងនេះមួយទៀតព្រោះវារងបន្ទុកដែរដាក់ឡើងមួយទៀតហើយខ្ញុំត្រូវតាមនេះកន្លែងមួយទៀតនេះរត់ទៅកន្លែងណាដែលវាត្រូវរងនៅប្រជុំតងន់យើងត្រូវដាក់វាទាំងអស់កន្លែងដែលត្រូវរងប្រជុំតងន់យើងត្រូវដាក់វាអស់យើងអត់ខាត់ទុកវាបានទេហើយកន្លែងនេះក៏វាអាចនៅរងពីជុំនឹងមុនណាយើងអាចដាក់កន្លែងហ្នឹងបានហើយកន្លែងនេះយើងដាក់បានដែរអូខេឥឡូវយើងដាក់អស់ហើយពីច្រើនបើបងប្អូនចង់ដាក់ថែមទៀតក៏បានដែរតែសំខាន់ខ្ញុំចង់និយាយថាវីដេអូហ្នឹងខ្ញុំអត់ញោមបានកណនីទេខ្ញោមបានកណនីបន្តុកទេបងប្អូនអធិស្ឋាននិយាយទៅវីដេអូនឹងខ្ញុំធ្វើគ្រាន់តែតាក់ទងជាមួយនឹង comment ទេបងប្អូនអធិស្ឋាន
ទៅលើការគូររបស់ខ្ញុំផងមកអូខេឥឡូវតើតើជាមួយនឹងការហាត់អញ្ចឹងហាត់ខ្ញុំ play ISO ហើយខ្ញុំយកតា line របស់ទេខ្ញុំ enter អញ្ចឹងខ្ញុំគ្រាន់តែ comment ពាក្យថាហាត់ខ្ញុំអត់មានខ្ញុំ comment ពាក្យថាហាត់ទេខ្ញុំ solid color ខ្ញុំយក solid color ធម្មតាទៅ solid ហើយខ្ញុំយក color file layer ហើយខ្ញុំយកពណ៌សអញ្ចឹងទៅហើយបិទចោលវិញហើយខ្ញុំ play on វិញមកអូខេបន្តមកទៀតខ្ញុំ mirror ខ្ញុំ sorry mirror ខ្ញុំអមអាអញ្ចឹងអមអាខ្ញុំ copy ហាច់នេះខ្ញុំយកទៅហាច់ខាងនេះពីហាច់ខាងនេះខ្ញុំដាក់ហាច់ខាងនេះជាការស្រាច់មិនបានខ្ញុំធ្វើច្រើនដងអូខេអញ្ចឹងបើរបៀបប៉ុណ្ណឹងហើយឯងអញ្ចឹងបានប៉ុណ្ណឹងហើយឥឡូវខ្ញុំត្រូវធ្វើអីទៀតអញ្ចឹងខ្ញុំត្រូវតែគូប្លង់ណាទៀតអញ្ចឹងខ្ញុំធ្វើហើយខ្ញុំត្រូវគូប្លង់ប្លង់ត្រូវតាក់ទងមួយប្លង់បាទតែប្លង់បាទមានវីដេអូក្រោយខ្ញុំនឹងធ្វើវីដេអូដែលស្អាតតែខ្ញុំចូល level ដែរអញ្ចឹងយើងអាចឌីហ្សាញទៀតយើងអាចឌីហ្សាញកន្លែងនេះវាមានអីគេទៀតវាមានគ្រឿងចេញមកក្រៅទៀតក៏បានឬក៏យើងអាចធ្វើឌីហ្សាញរបៀបថាយើងឌីហ្សាញគ្រឿងចេញមកក្រៅទៀតក៏បានដែរឥឡូវអូខេឥឡូវខ្ញុំឌីហ្សាញចុះឌីហ្សាញខ្ញុំយកវាចេញមកក្រៅ400ខ្ញុំ offset ចេញ400មកអូខេឬក៏បងប្អូនក៏ថា400តិចតិចឥឡូវខ្ញុំដាក់offset ចេញ600មកកន្លង6ទឹក600មកអូខេខ្ញុំ offset ចឹងហើយបន្តមកទៀតខ្ញុំឡាខ្ញុំគូឡាញមួយគូឡាញមួយទៅខ្ញុំគូឡាញមួយអូខេឥឡូវខ្ញុំ design ហ្នឹងរបៀបខ្ញុំ design កន្លែងណាបងប្អូនបើបងប្អូនថាងខ្ញុំ design ចឹងខ້ອຍអត់ត្រូវទេចង់ design បែបផ្សេងអត់អីទេតាមចំណងចំណងចិត្តរបស់បងប្អូនបន្តខ្ញុំអត់និយាយរំតែខ្ញុំអត់គិតអីច្រើនទេសំខាន់ខ្ញុំ work ទៅលើ comment ទេយល់ទេបងប្អូនអញ្ចឹងខ្ញុំមូអានេះចូលប្រហែលអត់ថាខ្ញុំមូអានេះចូលប្រហែលខ្ញុំមូវាចូល300អញ្ចឹងខ្ញុំមូវាចូល300ហើយខ្ញុំ enter បន្តទៀតខ្ញុំមូអានេះចូលប្រហែលទៀតខ្ញុំមូអានេះចូល300ទៀតអញ្ចឹងខ្ញុំមូវាចូល300ទៀតenter មកអូយ៉ា sorry សំទុកផងហើយខ្ញុំ offset ក៏បាន offset ទៅវាលឿនជាង offset ចុះ300ហ្នឹងអូខេ offset ចុះ300អាហ្នឹងជាការ design របស់ខ្ញុំណាតែបើខ្ញុំអត់ដឹងទេព្រោះអ្នកគេរៀន architect គេ design ខ្លាំងជាងហើយគេ design ថាពីខ្ញុំអញ្ចឹងណាខ្ញុំអត់តន់និយាយរំទៅខ្ញុំទៅតែលំលំហ្នឹងហើយអស្ចារ្យផងបងប្អូនមកវីដេអូនេះខ្ញុំធ្វើខុសនៅប្រការណាមួយបន្តមកទៀតខ្ញុំ select ទៅលើវាហើយខ្ញុំ select ទៅលើវាទៀតហើយខ្ញុំចុចពាក្យថា search J ដើម្បីខ្ញុំជួញវាជាប់បន្តមកខ្ញុំ offset ចូល offset ចូល100អូខេ offset ចូល100ហើយខ្ញុំ offset ចូល200ទៀតអូខេអាហ្នឹងការ design របស់ខ្ញុំហ្នឹងណាតែខ្ញុំមិនដឹងថាខ្ញុំ design ត្រូវឬខុសឯងអស្ចារ្យផងបងប្អូនបើខ្ញុំខុសក្នុងវីដេអូនេះខ្ញុំធ្វើទៅអត់ត្រូវឬក៏ប៉ះពាល់ទៅដល់បងប្អូនដែលគាត់ចេះ design អញ្ចឹងណាហ្នឹងហើយខ្ញុំសូមអធិស្ឋានផងឬក៏បងប្អូន follow តាមយកតានេះក៏បានដែរឥឡូវខែខ្ញុំ copy នេះហើយខ្ញុំ
កុំពីហើយខ្ញុំជួញនេះខ្ញុំមកខ្ញុំមក select point កន្លែងហ្នឹងមកដើម្បីយកមកប្រើហ្នឹងកុំឲ្យប្រមាណអូខេអូខេបន្តមកទៀតខ្ញុំបានហ្នឹងហើយខ្ញុំមានរើវាទៅខ្ញុំយកចំណុចកណ្ដាលមកជាគោកន្លែងហ្នឹងចំណុចកណ្ដាលគុជចំណុចកណ្ដាលមកអូខេចំណុចកណ្ដាលមកទាញវាចូលក្នុងមកហើយខ្ញុំ enter មកបានហើយអញ្ចឹងហាងការ design របស់ខ្ញុំទេហើយបងប្អូនខ្ញុំយើងនិយាយខ្ញុំនិយាយម្ដងទៀតវីដេអូហ្នឹងគឺខ្ញុំ worker ទៅលើការគូទេ worker ទៅលើ comment ទេបងប្អូនអាចស្ ্রাই ផងបងខ្ញុំគូខុសនៅប្រការណាមួយដែលខុសឆ្គងបងប្អូនអាច comment នៅខាងក្រោមបានខ្ញុំនឹងទទួលចំណិចនៅrecommend របស់បងប្អូននៃការប្រាប់របស់បងប្អូនអូខេបន្តទៀតខ្ញុំហាតវាខ្ញុំហាតវាខ្ញុំហាតវាយកមកខ្ញុំហាតវាខ្ញុំយកកន្លែងនេះខ្ញុំយកវា80ចុះអូខេខ្ញុំហាតវាយកមកតាកន្លែងនេះ80វាដូចជាខ្ញុំពេកខ្ញុំយកវា50បានហើយអូខេអញ្ចឹងខ្ញុំឌីហ្សាញបែបហ្នឹងហើយថាបើថាមានអារម្មណ៍ថាខ្ញុំឌីហ្សាញខុសអត់ស្អាតបងប្អូនអាចយកប្លង់របស់ហ្នឹងឬក៏យកទៅឌីហ្សាញថែមក៏បានដែរខ្ញុំអត់អីទេសម្រាប់ខ្ញុំបើបងប្អូនអាចចង់បានសោះរបស់ហ្នឹងខ្ញុំសែនឲ្យបានប្រអីទេតែបងប្អូនឯងគាត់ចង់បានណាស្ងាត់តែចង់បានខ្ញុំអាចសែនឲ្យបានបើបងប្អូនខ្លះគាត់ចេះហើយគាត់តខតែមើលបន្តិចគាត់ចេះគូបានហើយចាំអត់ប្រមាទេវីដេអូហ្នឹងអូខេបន្តមកទៀតខ្ញុំ dimension វាមក CLE បន្តមកទៀតខ្ញុំ click ចាប់នេះមួយហើយចាប់ទីតាំងនេះមួយវាអូវាមិនខុសចឹងអត់អូខ្ញុំចាប់ខំអត់ត្រូវវិញចាប់ខំអូខំទីតាំង DLE បន្តមកទៀតខ្ញុំចាប់ទីតាំងនេះមួយហើយខ្ញុំចាប់មួយជាមួយនឹងទីតាំងនេះមួយអញ្ចឹងដោយសារតែខ្ញុំអត់បានដាក់សោះចូលអញ្ចឹងខ្ញុំអត់បានដាក់សោះចូលខ្ញុំវាលោតបែបហ្នឹងហើយវាដេកឌីឌីខdimension របស់ខ្ញុំដោយសារតែខ្ញុំកំណត់ dimension ដោយសារតែខ្ញុំអត់មានសោះកាត់អញ្ចឹងខ្ញុំមានតែកំណត់បែបហ្នឹងដើម្បីឲ្យស្រួលងាយស្រួលនឹងមើលអបងបងខ្លះក៏មានសោះក៏មានកម្មវិធីដែលយើងកាត់ dimension ណាអញ្ចឹងក៏អត់សូវពិបាកទៅលើអាការរៀប dimension ទេតែបើសម្រាប់ខ្ញុំអត់ខ្ញុំមានដែរតែដោយសារខ្ញុំអត់ប្រើអញ្ចឹងខ្ញុំសុខចិត្តខ្ញុំកំណត់បែបហ្នឹងអញ្ចឹងខ្ញុំដេញ SEO មក enter ហើយបន្តនេះយើងគ្រាន់តែទាញវាមកដាក់យើងចាប់វាធម្មតាមកអូខេចាប់វាធម្មតាតែសារតែវាអត់ត្រូវនៅជារំទៅកន្លែងហ្នឹងគឺ1500 enter មកកន្លែងហ្នឹងគឺ1500ខ្ញុំ click ទៅលើវាអូខេ1500កន្លែងហ្នឹងអូខេបន្តមកទៀតខ្ញុំ DBA enter ខ្ញុំចុចអក្សរ S enter ហើយបន្តមកខ្ញុំ click ទៅលើចំណុចហ្នឹងហើយខ្ញុំ enter មកខ្ញុំទាញវាមកពីខាងនេះខ្ញុំចុច
ចំចំណុចនេះហ្មងចុចចំអាគោលអរបស់នេះហ្មងចុចទៅវាចេញអាផ្លោចេញប្រវែងស្របមកឯងអូខេហើយ DLE ម្ដងទៀតក្រមដូចគ្នាយើងធ្វើបែបហ្នឹងដូចគ្នាហើយយើងធ្វើបែបហ្នឹងស្ងាត់យើងគឺយើងធ្វើបែបហ្នឹងខែឡើងខ្ញុំលុបចោលដោយសារខ្ញុំមិនតលុបចោលទេខ្ញុំคลิกអានេះវិញដោយសារតែខ្ញុំកំណត់វាធំពេកខ្ញុំ control លេខ1វាលូតបាននេះមកខ្ញុំកំណត់50អញ្ចឹងខ្ញុំកំណត់វាតា25បានហើយដោយសារខ្ញុំងាយស្រួលចាប់អូខេអញ្ចឹងវាចេញបែបដល់ខ្ញុំងាយស្រួលចាប់អញ្ចឹងខ្ញុំ DLE ហើយខ្ញុំចាប់ចំណុចនេះ1ចាប់ចំណុចនេះ1ខ្ញុំចាប់ចំណុចនេះ1អូខេអញ្ចឹង DCO DCO មកអញ្ចឹងខ្ញុំគ្រាន់តែคลิกលើនេះហើយគ្រាន់តែคลิกលើនេះคลิกលើនេះคลิกលើនេះទៅខែឬក៏យើងចង់តម្ដងនេះក៏បានដែរមិនសំខាន់ទេបន្តមកទៀតខ្ញុំ DCO ហើយខ្ញុំ DBA ម្ដង DBA Enter អសអេស Enter ហើយខ្ញុំคลิกចំណុចមួយនេះខ្ញុំទាញដល់ចំណុចចង់គេមកពីលោកប្រវែងស្រាប់ហើយអូខេហើយ DLE DLE មួយទៀតមកតាមទីខ្ញុំចាប់ចំណុចអឺឬក៏យើងចាប់ចំណុចនេះក៏បានចុចចំណុចនេះមកចុចចំណុចនេះខ្ញុំទាញមកដាក់នេះក៏បានតែដល់ពេលយើងចង់មួយ sorry ខ្ញុំចង់មូវវាឡើងមកលើកុំឲ្យប្រវាក់ព្រោះខ្ញុំកំណត់វាខ្ញុំកំណត់វាដាក់ប្រវែងហ្មងកំណត់វាអញ្ចឹងណាព្រោះសម្រាប់ខ្ញុំកំណត់បែបហ្នឹងតែសារតែខ្ញុំអត់ប្រើសោះអត់ប្រើអាកម្មវិធីជំនួយអញ្ចឹង DCO ខ្ញុំគាត់ឲ្យคลิกទៅលើនេះមកព្រោះយើងចាប់តែដៃមានសិនទេអញ្ចឹងយើងអត់មានចាប់ទៅលើប្លង់ទេយើងចង់ដឹងប្រវែងពីដៃមានសិនមួយទៅដៃមានសិនមួយវាមានខ្នាតប្រមាណប្រវែងប្រមាណអញ្ចឹងណាសម្រាប់ខ្ញុំទេអូខេអញ្ចឹងបានហើយអញ្ចឹងបានប៉ុណ្ណឹងខ្ញុំ DBA Enter អសអេស Enter ហើយខ្ញុំคลิกទៅលើវាមួយហើយខ្ញុំ Enter មកអូខេហើយខ្ញុំត្រូវតែคลิกទៅលើអូខេដែលសារដល់នេះខ្ញុំคลิกខុសកន្លែងនេះអូខេខ្ញុំក៏ឡាទាញវាដាក់កន្លែងនេះវិញមកបានហើយអូខេវាបានចេញប្រវែងនេះឲ្យយើងវិញហើយអូខេឥឡូវខ្ញុំធ្វើអានេះមួយទៀត DLE ខ្ញុំคลิกទៅលើចំណុចចំណុចនេះមួយហើយចំណុចនេះមួយហើយខ្ញុំទាញវាឡើងមកលើខ្ញុំទាញវាឡើងមកលើមកខ្ញុំយកឥឡូវខ្ញុំយកវាប្រវែងប៉ុណ្ណេះមើលទៅវាស្អាតហើយខ្ញុំចង់មូវវាឡើងមកលើវិញព្រោះអីកុំឲ្យវាជាន់ជាមួយនឹងប្លង់អូខេបន្តខ្ញុំ DCO មក DCO ខ្ញុំคลิกលើវា DCO ទៀតខ្ញុំคลิกទៅលើគាត់ណាคลิกលើ grid line ទៅបានហើយអាហ្នឹងយើងអាចចូលកំណត់ line នឹងជាក៏បានហើយចង់កំណត់ឲ្យឃ្លាតពីហ្នឹងឲ្យឆ្ងាយទៅក៏បានគ្រាន់ថាខ្ញុំធ្វើឲ្យคลิกៗហ្នឹងទៅវាមើលទៅវាមានសោភ័ណភាពវាស្អាតហើយយើង DBA Enter អសអេស Enter ហើយខ្ញុ
ើយខ្ញុំคลิกទៅលើវាហើយខ្ញុំទាញមកមកចង់គេហ្នឹងមកខ្ញុំคลิกទៅលើចំណុចគេឆ្លាតហ្នឹងទៅហើយខ្ញុំអ៊ីនថាបដាច់វាហើយចឹងងាយស្រួលអឺអញ្ចឹងបងប្អូនដែលគាត់មានរបៀបថាវិធីសាស្ត្រណាណែងាយស្រួលជាងខ្ញុំបងប្អូនអាចខមមិនប្រាប់ខាងក្រោមបានថាធ្វើបែបហ្នឹងអឺវាអត់សូវល្អទេហើយមើលវិញទៀតបងប្អូនអាចរីខមមិនឬក៏ឆាតឬក៏អឺខមមិនខាងក្រោមឬក៏ម៉ែលមកខ្ញុំផ្ទាល់ក៏បានដែរខ្ញុំរីផ្លាយយានិចនៅអឺកំហុសខុសឆ្គងដែលខ្ញុំធ្វើទៅលើវីដេអូហ្នឹងដែលវាខុសអីចឹងណាបងប្អូនអាចប្រាប់ខ្ញុំបានហ្នឹងហើយហើយវីដេអូប៉ុនវីដេអូថ្ងៃហ្នឹងគឺមានតែប៉ុណ្្នឹងទេសម្រាប់បងប្អូនវីដេអូថ្ងៃហ្នឹងគឺមានតែប៉ុណ្្នឹងទេអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះជួយ like channel share subscribe channel YouTube របស់ខ្ញុំមួយនិងទទួលបានវីដេអូថ្មីថ្មីបន្តទៀតអរគុណច្រើនសម្រាប់ការទស្សនាស្រឡាញ់មិត្តទាំងអស់គ្នាបាយបាយ